ប្រពន្ធក៏លែងក្បាលចោលស្រីក៏បោកស៊ីសេងទៀតខ្ញុំធ្វើអីខុសទើបត្រូវជួបរឿងបែបនេះ ពិបាកចិត្តណាស់ច្រៀងបទសេតមួយបទសិន មានពាក្យមួយមិនដែលប្រពន្ធខ្ញុំចេះជេរមុនគេនោះគឺអាឆ្កែ ថាឆ្កែឆ្កែមកមែនឆ្កែខ្ញុំត្រូវរត់ហើយជួយផងឆ្កែខំអាប្អូនតូចខ្ញុំហើយអាអាកម្មពៀមានពិត បងប្អូនប្រុសប្រុសកុំធ្វើបាបចិត្តប្រពន្ធដែលកំពុងមានផ្ទៃពោះប្រយ័ត្នជួបរឿងដូចខ្ញុំ បើអូនតូចស្លាប់ហើយរស់នៅមានន័យអីទៀត ប្តីនាងភិចស្លាប់បាត់អីតើចុះឥឡូវនាងទៅដល់ណាហើយខ្ញុំនឹងតាមដានមិនថានាងទៅដល់ទីណាទេ ទៅផ្សារទិញត្រីមកចៀនតែរវល់មើលព័ត៌មានឆ្មាស៊ីត្រីអស់ ខំស្រែកច្រៀងពេកឥឡូវឈឺពោះណាស់ទៅពេទ្យសិនសួស្តីបង បងទៅពេទ្យពិនិត្យសុខភាពមែនទេ ចាបងខ្ញុំឈឺពោះតិចតិចទៅឲ្យពេទ្យជួយពិនិត្យបងមានផ្ទៃពោះប្រហែលខែហើយចុះប្តីបងអត់មកជាមួយទេខ្ញុំមានផ្ទៃពោះ8ខែហើយឯប្តីខ្ញុំបានស្លាប់ទៅហើយចូលរួមសោកស្ដាយផងបង តែកូនបងសំណាងណាស់ដែលមានម្ដាយរឹងមាំដូចបងចុះប្តីបងវិញគាត់ទៅទិញអីមកឲ្យខ្ញុំហូប បងសំណាងណាស់បានប្តីចេះមើលថែបងបែបនេះប្តីខ្ញុំល្អណាស់គាត់សុខចិត្តចាក់ចេញពីគ្រួសារមកនៅជាមួយខ្ញុំគ្រួសារប្តីបងមិនព្រមឲ្យពួកបងស្រឡាញ់គ្នាមែនទេគ្រួសារគាត់ថាខ្ញុំក្រមិនស្រឡាញ់ប្តីខ្ញុំពិតទេគ្រាន់តែចង់បានលុយប៉ុណ្ណោះតែគាត់ជ្រើសរើសបង ព្រោះគាត់ស្រឡាញ់បងពិតក្លិនអ្វីស្អុយម្ល៉េះហឹម ខ្ញុំខំនិយាយពេកលិចផោម